នាញបានរាយការណ៍មកថាកាលពីពេលថ្មីថ្មីនេះគឺថាដង្កូវប្រភេទថ្មីបានកំពុងតែគម្រាមកំហែងដំណាំនៅកម្ពុជាជាពិសេសគឺថាដំណាំពោតប្រមាណជាជាង 10,000 ហិកតាត្រូវបានដង្កូវប្រភេទនេះនឹងស៊ីខូចហោះហោហើយបាទតាមសេចក្តីរាយការណ៍ពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទទស្សនវិជ្ជាបានឲ្យដឹងថាដង្កូវឈ្មោះ Fall បាទ Army Worm ដែលជាដង្កូវប្រភេទថ្មីនឹងកំពុងតែបំផ្លាញដំណាំពោតនៅឯខេត្តបន្ទាយមានជ័យបាត់ដំបងបាទត្បូងឃ្មុំនិងប៉ៃលិនបាទអស់ជាង 10,000 ហិកតាហើយកាលពីថ្ងៃទី11កន្លងទៅហើយរហូតមកដល់ពេលនេះគឺថានៅមានបន្តទៀតចឹងទីក្រសួងបានបញ្ជាក់ថាដង្កូវនេះគឺថាមានដើមកំណើតនៅតំបន់អាមេរិកខាងត្បូងបាទបានបំផ្លាញដំណាំហើយនឹងរុក្ខជាតិជាង80ប្រភេទជាពិសេសគឺដំណាំពោតនេះគឺជាដំណាំមួយប្រភេទដែលដង្កូវប្រភេទនេះវាចូលចិត្តស៊ីបាទចឹងទេនៅក្នុងឆ្នាំ2016កន្លងទៅគឺថាដង្កូវនេះគឺថាបានរៀលដាលពីអាហ្វ្រិកកណ្ដាលមកអាហ្វ្រិកភាគខាងលិចអាហ្វ្រិកភាគខាងត្បូងហើយនៅឆ្នាំ2018គឺថាបានរាតត្បាតនឹងបំផ្លាញដំណាំពោតស្ទើរគ្រប់ទីកន្លែងនៅទ្វីបអាហ្វ្រិកបាទបន្ទាប់មកនោះគឺថាឆ្លងមកដល់ប្រទេសឥណ្ឌាបាទចិនសេរីលង្កាបង់ឡាដេសថៃមីយ៉ាន់ម៉ានិងប្រទេសឡាវបាទជាដើមហើយឥឡូវថ្មីថ្មីនេះគឺថាមកដល់ប្រទេសកម្ពុជាបាទក្រសួងកសិកម្មបានអះអាងថាដង្កូវប្រភេទនេះគឺថាវារីករាលដាលបំផ្លាញដំណាំនឹងលឿនបំផុតហើយស្របពេលដែលកម្ពុជានឹងកំពុងតែរងនៅឥទ្ធិពលបាតុភូតអាកាសធាតុអែលនីណូដែលមានលក្ខខណ្ឌកាន់តែសមស្របជាមួយនឹងដង្កូវប្រភេទនេះមានលទ្ធភាពបង្កើតនឹងការរីករាលដាលបាទនឹងបំផ្លាញដំណាំពោតនឹងកាន់តែលឿនកិត្តិកម្មថ្ងៃទី11ខែមិថុនាកន្លងទៅថ្មីៗនេះគឺថាដំណាំពោតដែលវាបានបំផ្លាញក្នុងនោះមានខេត្តចំនួន4ទស្សនវិជ្ជាគឺខេត្តប៉ៃលិនជាង 2,500 ហិកតាខេត្តបាត់ដំបងជាង 3,000 ហិកតាហើយខេត្តបន្ទាយមានជ័យនឹងគឺថាជាង4ហិកតារីឯខេត្តត្បូងឃ្មុំគឺជាង800ហិកតាសរុបមកគឺជាង 10,000 ហិកតានេះឯងក្រសួងបានអំពាវនាវផងដែរដើម្បីធ្វើការទប់ស្កាត់នៃការរីករាលដាលការបំផ្លាញខាងលើនេះសូមអាជ្ញាធរនិងប្រជាពលរដ្ឋនឹងគឺអនុវត្តវិធានការដូចជាបាទទី1នោះគឺថាអគ្គនាយកដ្ឋានកសិកម្មត្រូវរៀបចំផែនការទប់ស្កាត់បាទនិងកម្ចាត់ដង្កូវដើម្បីធានាប្រសិទ្ធភាពចំពោះដំណាំពោតនៅកម្ពុជាអគ្គនាយកដ្ឋានកសិកម្មបាទត្រូវស្រាវជ្រាវនិងអង្កេតជាកពីកម្រិតបំផ្លាញរបស់ដង្កូវហើយអគ្គនាយកដ្ឋានកសិកម្មត្រូវតែអនុវត្តវិធានការចម្រុះគ្រប់គ្រងដំណាំតាមបែបជីវសាស្ត្របាទរូបសាស្ត្រហើយនិងវិធានការគីមីជាជំរឹះចុងក្រោយមន្ទីរកសិកម្មរាជធានីខេត្តត្រូវតែសហការជាមួយនឹងអគ្គនាយកដ្ឋានកសិកម្មរួមទាំងប្រជាពលរដ្ឋនឹងក៏ត្រូវតែរាយការណ៍ដែរបាទរាយការណ៍អំពីទីតាំងដែលសង្ស័យថាមានដង្កូវប្រភេទថ្មីនេះកំពុងបំផ្លាញដំណាំហើយនឹងចាត់វិធានការទប់ស្កាត់នឹងឲ្យបានទាន់ពេលវេលា